តែស្ដាប់មិនចូល។ បើខេមរៈនោះដូចចូលជាង បើប៉ាឡោដូចមិនសូវចូល ព្រោះប៉ាឡោវាអត់ភ្លេងដូចខេមរៈនោះញោម អញ្ចឹងមិនសូវចូលនេះ។ ដល់ពេលអញ្ចឹងទៅ វាអត់តាន់ដល់នឹកឃើញថា ចុះអាស្មាអញនោះវារស់បានប្រមាណ។ សេចក្តីនេះអាត្មាលើកឡើងមក ដើម្បីបានឱកាសសម្រាប់ញោមពិចារណាថា ជីវិតយើងវាខ្លីណាស់ 100ថ្ងៃមានទាំងអស់គ្នាណាញោមណា 100ថ្ងៃមានទាំងអស់គ្នា។ ដោយពាក្យមួយលោកលើកឡើងថា រសៀលជីវិតចិត្តអស់សដងគុត គ្មានផ្លូវនឹងរត់រួចផុតពីស្លាប់ ក្នុងនាមអ្នកដើរបើមិនប្រញាប់ ក្តីស្លាប់មកដល់សល់អីអាងបាន។ ថាតាមលោកមួយមក កុំឲ្យល្ងុយ។ រសៀលជីវិតចិត្តអស់សដងគុត គ្មានផ្លូវនឹងរត់រួចផុតពីស្លាប់ ក្នុងនាមអ្នកដើរបើមិនប្រញាប់ ក្តីស្លាប់មកដល់សល់អីអាងបាន។ នៅឥឡូវមានអីអាង សួរសិន អាងអី? អាងកូន អូ កូនខ្ញុំ បើនិយាយពីកូននោះ ឯកឧត្តម តែស្លាប់ទៅនោះបានកូនខ្ញុំអីជួយជួលមេនឲ្យបាន ជួយជួលមេន។ អើខ្ញុំអាងបងខ្ញុំ បងខ្ញុំធំហ៎ បើនិយាយពីតំណែងយកសក្តានៈមុខមាត់ គ្មានណាប្រហែលបងខ្ញុំមិនអាងបង តែអានឹងអាងបាន តែរឿងស្លាប់នេះអាងបានទេញោម។ ពាក្យមួយលោកលើកឡើងថា កម្មអ្នកកាត់ក្តីរឿងសត្វលោក មិនស៊ីសំណោកមិនមុសា កាត់យុទ្ធធរតាមហេតុការ ប្រព្រឹត្តយ៉ាងណាបានមកវិញយ៉ាងនោះ។ ហើយយើងសង្ឃឹមអី បើកម្មគេថាអញ្ចឹង ប្រព្រឹត្តយ៉ាងណាបានមកវិញយ៉ាងនោះ ធ្វើល្អបានល្អ បវរភាសិត គុណធម៌ក្នុងចិត្តជីវិតឧត្តម គុណធម៌ចម្រើនកើនព្រោះសន្សំ ស្មារតីខិតខំកសាងអាត្មា ឃើញទេញោម? ញោមអើយ លឺទេ? លឺទេ? នេះត្រង់ចំណុចនេះឯងដែលអាត្មាចង់បញ្ជាក់ជូនញាតិញោមថា ពេលខ្លះយើងបដ ாய் អាយុ មានអ្នកខ្លះគេនិយាយហើយ គេថាឲ្យទៅប៉ុនអាម៉េច ឲ្យចូលវត្តអាម៉េច បើមនុស្សពងរបានម្លេះម្លេះហើយ ឲ្យទៅចូលវត្តហ្នឹងលែងរត្មងទៅ ចាំថ្ងៃណារលែងបានចាំចូលវត្ត។ អាត្មាថាមិនជឿ ប្រហែលរបានចូលវត្តផង តម្រាំរលែងបាន លោកបានអីឆាន់ណាញោមណោះ។ ខ្លះគេថាមួយទៀត គេថាអូដឹងតែញាប់ចូលវត្តអីទេ ទៅ45មិនតាន់ចាស់ផង ចាំ8ជាងបានចូលវត្ត បើម្ចាស់ណែទៅ45អត់តាន់ចាស់ហើយ 45ឯងអត់តាន់ចាស់ទៀតឯងញោម បាទ។ ហើយខ្លះ60ហ្នឹងនៅតែខ្លួនឯងនៅមើងស្វាអត់ងាយចាស់ហ្នឹងញោម។ ស្មាលឺថ្ងៃមុននេះ នៅវត្តប្រាសាទនេះខ្មៅ គេមកធ្វើចង្ហាន់ តែធ្វើចង្ហាន់ទៅម៉ោងបាយ លោកឆានហើយបាយ អាចារ្យក៏ចេះអញ្ជើញយាយម្នាក់ហ្នឹង អាយុបែរជា62 ហេអ៊ំអត់អញ្ជើញភាសាបាយសិនទេ? ហេអត់អី ឲ្យចាស់ចាស់ហូបមុន ខ្ញុំក្រោយ។ គាត់នឹងគាត់ថាអត់ទេ ឲ្យចាស់ចាស់ហូបមុន ខ្ញុំចាំក្រោយ។ បាទ ស្មាមើលមុខអីគាត់បែបក្មេងទេ គាត់ថាឲ្យចាស់ចាស់ហូបមុន គាត់ចាំក្រោយ ហើយសួរអាយុប្រហែលតែ61ហើយ អូ61ហើយ ចាំចាស់ចាស់ក្រោយហើយមុន ចាំខ្ញុំក្រោយ ឲ្យចាស់ចាស់មុននោះ។ អាហ្នឹងយើងគិតមើលញាតិញោម ញោមអើយ អាហ្នឹងពេលខ្លះភ្លេចខ្លួនឯង អត់ដឹងតែខ្លួនឯងវាចាស់ណាញោម។ តែថាភាពពិតតែមានជីវិតមិនថាយើងគេ កើតមកត្រូវចាស់គ្មាននៅសល់ទេ តកាយខ្ញុំគេចាស់អត់សោះសោះ មែនញាតិញោម? អត់មានសល់ទេរឿងហ្នឹង។ តែយើងតែចាំចាស់ចាំរកវត្តទៅ45 ប្រញាប់ទៅរកវត្តស្អី45 តែចូលវត្តទៅកាត់កតុយលេខលេងបានណា គាត់បានចូលវត្តអញ្ចឹងសនុកយសពអីបន្តិចតួច ចេះកាត់ឆ្នោតក៏លោកបានត្រូវហ្នឹងហើយ។ ប៉ុន្តែឥឡូវនេះតែអ្នកចូលវត្តក៏កាត់ឆ្នោតដែរណាញោម ញោមជឿទេ? អូកុំលេងជាមួយយាយនោះ តែឆ្កែបុកប៉ោតកាត់ព្រុស ឆ្កែខ្សែបោតប៉ែត ហើយបើឆ្កែខ្មៅកៅណែ ហើយបើឆ្កែសវិញខ្សែទៀត អត់បានទេនៅវត្តញាតិញោម។ ប៉ុន្តែយ៉ាងណាក៏ដោយ យើងត្រូវគិតថាជីវិតគឺមិនទៀង មិនទៀង។ ណាលើកឡើងមួយរឿងសម័យព្រះ មានបុរសម្នាក់ហ្នឹងគាត់ឈ្មោះពាហយៈទារុជ័យ ឈ្មោះគាត់ឈ្មោះអញ្ចឹង។ ថ្ងៃមួយឡើងទៅជួញសំពៅនៅកដាលសមុទ្រ ជាមួយនឹងអ្នកជួញសំពៅជាមួយគ្នាហ្នឹងប្រហែលជា